បូឌៀនអាយដុលរដូវកាលទី3វគ្គចាច់អូឌីសិនបៃខនារីម្នាក់នេះគាត់មានស្រុកកំណើតនៅខេត្តព្រះសីហនុនៃសម្គាល់របស់គាត់គឺ PP 1103អញនិយាយថាគាត់គឺជាបេក្ខជនទី1103ដែលបានចូលរួមប្រឡងប្រជែងនៅក្នុងរដូវកាលទី3នេះជំរាបសួរអ្នកខ្ញុំឈ្មោះញឹមស្រីវិញមកពីរាជធានីភ្នំពេញសប្តាហ៍ជានិស្សិតផ្នែកអក្សរសាស្ត្រខ្មែរឆ្នាំទី4នៃសាកលវិទ្យាល័យភូមិភ្នំពេញម៉ែត្រៀមខ្លួនហើយនៅសេវិនចាហើយបងចាហើយអំតែឆ្លោះកញ្ចក់នេះទីងរហូតណែចាជាជាក់មិនដែរឡើង10000ជាងនេះគាត់ថាអុយដឹងតើណាតើណីទេអត់អីធ្លាប់ប្រឡងជំនាញពីមុនមកអត់ទេចាអ្នកខ្ញុំធ្លាប់ចូលរួមប្រឡងការពីរដូវកាលទី2ម្ដងហើយតែទទួលបានភាពបរាជ័យតែអ្នកខ្ញុំគិតថាគឺអត់បោះបង់ចោលទេតែមានខ្ញុំត្រឡប់មកនៅក្នុងរដូវកាលទី3ម្ដងទៀតបាត់ច្បៀងដែរសេវិនឡើងមកយកមកប្រឡងនៅក្នុងពេលនេះជាបាត់បែបមនុស្សជាតិណាឬក៏បាត់យ៉ាងបាត់ពីដើមបងហើយរាល់ពេលដែលអ្នកខ្ញុំច្រៀងគឺតែងតែមានមិត្តភ័ក្ដិគាត់តែងតែសរសើរហើយនិយាយទៅគឺគាត់លើកទឹកចិត្តហ្មងចុះសម្រាប់ក្រុមគ្រួសាររបស់សេវិនគាត់ទទួលស្គាល់ពីការដែលមានយើងមានចំណងចំណូលចិត្តខាងសិល្បៈទទួលស្គាល់ហើយក៏ជំរុញដែរបងបានថាមកនេះគឺអត់បានប្រាប់គាត់ទេចង់សប្រាយគាត់ព្រោះអីរាល់ដងនៅពេលដែលគាត់ជំរុញនាងខ្ញុំគឺនាងខ្ញុំតែងតែបដិសេធចំណិចគឺអត់ចង់មកប្រឡងអត់ចង់អីទេបើសិនជាការសប្រាយរបស់យើងនេះតាមធម្មតាគេថាចេះម៉ាក់ថ្ងៃហ្នឹងគេចាក់រូបខ្ញុំហ៎ចាហើយចាំមើលក្នុងកម្មវិធីដល់ពេលម៉ាក់មើលទៅគឺយើងធ្លាក់ទៅធ្វើមិនទៅអត់អីទេព្រោះអីកាលពីមុនគាត់ជំរុញខ្ញុំហ្នឹងគាត់ប្រាប់តែថាធ្លាក់ជាប់ចង់ឲ្យខ្ញុំទៅសាកសមត្ថភាពទៅធ្លាក់ជាប់អត់សំខាន់ទេអត់សំខាន់ទេចាជាប់ចាំចង់ជាប់ខ្ញុំតាំងចិត្តយ៉ាងមុតមមថានៅពេលដែលខ្ញុំទៅជួបគណៈកម្មការទាំង4ខ្ញុំនឹងប្រឹងបញ្ចេញឲ្យអស់ពីសមត្ថភាពប្រើទឹកដមសម្លេងដែលនាងខ្ញុំបានមានបញ្ចេញសមត្ថភាពទៅកាន់ពួកគាត់ដើម្បីឲ្យពួកគាត់ឆ្លើយយេសមកកាន់នាងខ្ញុំនិយាយអត់ទេសួរអត់សួរអូខេយ៉ាងណា Yes okay ប្រងប្រែងណាស៊ីវិណាអូខេជូនពរឲ្យប្អូនមកទទួលជោគជ័យចាអរគុណមកសុំជួយតាសួស្តីអូនបាទអូនសួស្តីជម្រាបសួរបងសួស្តីចាឈ្មោះអីដែរឈ្មោះស្រីវិនបងស្រីវិនអាយុប្រហែលអាយុ20ឆ្នាំបងស្រុកកំណើតនៅណាដែរនៅកំពង់សោមអ្នកកំពង់សោមចាចាសពថ្ងៃស្នាក់នៅកំពង់សោមឬក៏មកនៅរាជធានីភ្នំពេញនៅភ្នំពេញបងដែលសាររៀននៅភ្នំពេញអូខេចាចាហើយរៀនឆ្នាំទីម៉ានហើយឆ្នាំទី4ចាផ្នែកអីដែរផ្នែកអក្សរសាស្ត្រខ្មែរបងអាយ៉ាអក្សរសាស្ត្រខ្មែរចិត្តបញ្ចប់ហើយណាចាបងចាហើយជានិស្សិតផងហើយមានចំណូលចិត្តផ្នែកចម្រៀងនឹងបន្ថែមទៀតចាបងចាដោយសារតែក្រៅពីរៀននាងខ្ញុំជាយុវជនស្ម័គ្រចិត្តស្រាវជ្រាវកុននឹងចម្រៀងពីដើមអូចាបងចាជាយុវជនស្ម័គ្រចិត្តស្រាវជ្រាវកុននឹងចម្រៀងពីដើមចាយើងមានធីមរបស់យើងដែរឬក៏យើងមានលក្ខណៈជាធីមដែរបងមានឈ្មោះហ៎អូនចាមានតែក្រុមព្រះសូរិយាអូចាអញ្ចឹងទៅរត់តាមឃើញការផ្សព្វផ្សាយក្នុង Facebook បងបានឃើញដែរចាបងចាអញ្ចឹងស្រាវជ្រាវបានដឹងច្រើនពីចម្រៀងពីខ្សែភាពយន្តចាដឹងច្រើនបងហើយជាពិសេសក៏ស្រាវជ្រាវពេកខ្លះទៅបានបត់ដៃបាត់បាត់ហើយចាដែលសពថ្ងៃសម្បីតែក្នុង YouTube ក៏អត់មានដែរបាទហើយជាក់ស្ដែងថ្ងៃនេះក៏នាងខ្ញុំយកបត់ដៃបាត់ហើយមកច្រៀងដែរចាល្អមែនតើបាទអរគុណយកបត់ចម្រៀងអីដែរបត់កំពូលដួងចិត្តជាសំនៀងដើមរបស់លោកយាយហួយមាសបាទចាអញ្ចឹងបងបានបងទាំង4នាក់បានស្ដាប់ថ្មីទៀតថ្ងៃនេះបាទបាទមិនដែរបង
បាទបងដូចមានអារម្មណ៍ថាសុបាយចិត្តនៅពេលឮគាត់និយាយចឹងយើងបានស្ដាប់នៅសមិទ្ធផលចាស់ប៉ុន្តែថ្មីប្លែកសម្រាប់តាជាយើងដែលយើងអត់ធ្លាប់បានឮពីមុនមកចា៎ឥឡូវតើគាត់បង្ហើសំនៀងថ្ងៃនេះតើបទនឹងតើពួកយើងធ្លាប់ឮឬក៏អត់អត់ទេបងគាត់បាននិយាយថាបទនឹងបាត់ដែលបាត់ដូចថាអត់ធ្លាប់បានឮហើយពួកគាត់បានស្ដាប់ជាងមកបងក៏មិននេះដែរក៏ប៉ុន្តែឥឡូវយើងសាកស្ដាប់មើលតើបទនេះតើយើងធ្លាប់ស្ដាប់ទេបាទចា៎ចា៎ព្រោះធម្មតាបទខ្លះក៏មាននៅក្នុង YouTube បទខ្លះក៏អត់ YouTube ប៉ុន្តែបើសិនជាយើងរំពឹងរំពៃស្ដាប់ណាមួយពេលខ្លះគេលោកពួកបងអាចថាធ្លាប់ស្ដាប់បទនឹងដែរចា៎ហើយបងមិនធ្លាប់ស្ដាប់ទេចាំបងប្រាប់ពេលដែលអូនជិះចាប់ថាបងធ្លាប់ស្ដាប់ឬក៏អត់ទេចា៎ចា៎អរគុណអរគុណចា៎បងអូខេអញ្ចឹងឥឡូវអាចចាប់ដើមបានចា៎បងចា៎
វសានក្លិនកាក្រអូបស្រូបជុំអារម្មណ៍មកអើយមើលតាក្រពំក្នុងភ្នំខ្លាយជីវិមានស្នេហាបាទនេះក៏បងអត់បានស្ដាប់មែនអត់ធ្លាប់ឮមែនបាទបាទហ្នឹងហើយចាថ្មីសម្រាប់បងបាទថ្មីសម្រាប់បងមែនហើយថ្ងៃនេះបងអរគុណដែលបានបញ្ចេញនៅសំនៀងដើមរបស់លោកយាយហើយប៉ុន្តែសំនៀងដើមរបស់លោកយាយប៉ុន្តែបងអត់បានស្ដាប់ប៉ុន្តែថ្ងៃនេះបងអរគុណបានស្ដាប់បាទបានស្ដាប់បូនជៀងលងលុយបាទចាដូចបងបានលើកឡើងអញ្ចឹងទោះបីជាបត់ដូចថាបត់ចម្រៀងដែលយើងអត់ដែលបានស្ដាប់ដែរចាអត់បងអត់ធ្លាប់បានស្ដាប់ប៉ុន្តែនៅពេលដែលស្ដាប់វិញច្រៀងគឺមានអារម្មណ៍មโนសញ្ចេតនាបំពេលងលុយនៅក្នុងបត់ចម្រៀងបត់នេះចាពោពេញដោយភាពផ្អែមល្ហែមចាហើយចាការប្រើប្រាស់សំឡេងនៅក្នុងបត់មโนសញ្ចេតនាមានកលុកកលក្ខច្រើនហើយជាប្រើប្រាស់តិចនិចច្រើននៅក្នុងការច្រៀងឃើញថាវាធ្វើបានល្អនៅក្នុងពេលនេះចាអរគុណបងចាសូមសរសើរហើយក៏សូមអរគុណសម្រាប់ការលើកយកនៅបទចម្រៀងយកមកបកស្រាយដើម្បីជាការបង្ហាញជូនចាដល់ទស្សនិកជនផងដែរចាអរគុណអរគុណវិញចាបទចម្រៀងមួយបទនេះថ្មីត្បិតតែមិនមានដូចថាការបដោតការពិបាកទៅលើការអឺនការកលុកកលាក់អីច្រើនក៏ពិតមែនក៏ប៉ុន្តែបដោតសំខាន់ទៅលើភាពដំអូនដំអែដែលអាចអស់អារម្មណ៍ទាញអារម្មណ៍អ្នកស្ដាប់ឲ្យចូលទៅក្នុងបទចម្រៀងមួយបទហ្នឹងហើយកាន់តែពិបាកទៀតគឺកន្លែងណោតខាងក្រោមប្រសិនបើយើងអត់មានសមត្ថភាពយើងចោះអត់ដល់ដែរអញ្ចឹងថ្ងៃនេះបងមានសមត្ថភាពអាចបកស្រាយបទចម្រៀងមួយបទនេះស្ដាប់ទៅគឺស្លុងអារម្មណ៍ជាមួយបងហើយចង់អរគុណមួយទៀតគឺការប្រឹងប្រែងស្រាវជ្រាវយកអ្វីដែលបាត់បង់យកមកបង្ហាញវិញចា៎គឺជាគំនិតដ៏ល្អហើយខ្ញុំជឿថាមិនមែនតែពួកខ្ញុំទាំង4នេះដែលអរគុណចំពោះបងអូនគឺប្រជាជនទូទាំងប្រទេសនិងស្ងាត់ចិត្តសារនិងអរគុណនៅការងារដែលបងអូនកំពុងធ្វើសពថ្ងៃជូនពរឲ្យថ្ងៃនេះអ្វីដែលបងអូនប្រឹងប្រែងនេះទទួលបានជោគជ័យណាអរគុណអរគុណវិញបទជំនាញបទនេះវិញធ្វើបានល្អមែនតើស្ដាប់មើលទៅការច្រៀងរបស់បងអូនអត់ប្រឹងណាអត់មានលក្ខណៈប្រឹងគ្រាន់តែថានឹងអៀនផងជាងបានល្អប្រពន្ធហ្នឹងហើយតំមតាអត់ស្អីអៀនទៀតមិននឹងជាល្អបានប្រពន្ធណាហ្នឹងហើយអូនបងពេញចិត្តសម្រាប់ការបកស្រាយបទជាមួយមកបទនេះសុំសួរម្ដងទៀតចំណងជើងបទអីគេកំពូលដួងចិត្តកំពូលដួងចិត្តបាទបងប្អូនបងប្អូនទាំងអស់គ្នាបើសិនជាគាត់ដែរបានស្គាល់បទហ្នឹងទេបងបកស្រាយថ្ងៃនេះគឺបទដែលកប់ចោលមកហើយតែបងប្អូនបានស្រាវជ្រាវមកមានចំណងជើងថាកំពូលដួងចិត្តកំពូលដួងចិត្តអរគុណកំពូលដួងចិត្តថាវិញចាបងសំឡេងរបស់បងមโนសញ្ចេតនារបស់បងហាក់បីដូចជាបញ្ជាក់នៅអារម្មណ៍ស្រឡាញ់ពិតប្រាកដចំពោះមនុស្សដែលយើងស្រឡាញ់បាទស្រឡាញ់ដោយមិនមានការលាក់លៀមស្រឡាញ់ដោយភាពស្មោះត្រង់នោះសំឡេងបាទនោះសំឡេងបញ្ជាក់យើងមានមโนសញ្ចេតនាអំពើហិង្សាក៏យើងអត់មានគឺយើងបដោតទៅលើនឹងការស្រឡាញ់របស់យើងដោយស្មោះដោយពិតប្រាកដ
នេះគេហៅថាសំឡេងសំឡេងនៃការស្រឡាញ់សំឡេងមិនខ្លាំងខ្លាយបាទវាសុខសំឡេងដែលមិនខ្លាំងខ្លាយនេះនេះសំឡេងពិតនៅផ្ដាល់ការស្រឡាញ់នោះគឺមានមនោសញ្ចេតនាមួយដោយច្បាស់លាស់ដែលបញ្ជាក់ទៅលើសំឡេងរបស់បងប្អូននៅអត្តន័យហើយសំឡេងរបស់បងប្អូនដែលមានមនោសញ្ចេតនាទៅនឹងឯងចាបងបាទហើយសំឡេងនេះក៏ភាពមួយដែលជាក់ស្ដែងដោយពិតប្រាកដដែលចេញមកដូចយើងមិនប្រឹងមិនធ្វើគឺធម្មជាតិនឹងស្រឡាញ់ដោយធម្មជាតិតែធ្វើអីក៏ដោយក៏សេចក្តីស្មោះអរគុណវិញថ្ងៃនេះអរគុណមែនតើចាអរគុណសម្រាប់ការចូលរួមហើយក៏ការខិតខំប្រឹងប្រែងរបស់បងប្អូនក្នុងការបង្ហាញចាហើយអរគុណក្រុមការងារផងដែលបានស្រាវជ្រាវអរគុណមែនតើដោយសារតែពីខ្លះទៅក៏បាទក្រុមរបស់បងប្អូនហើយសង្ឃឹមថាពួកគាត់ទាំងអស់គ្នានឹងបន្តក្នុងការខិតខំនិងស្រាវជ្រាវអរគុណទឹកចិត្តគាត់ទាំងអស់គ្នាដូចជាបងប្អូនដែរអរគុណអរគុណអរគុណចាអរគុណហើយឥឡូវនេះពួកយើងនឹងធ្វើការផ្ដល់នៅលទ្ធផលសម្រាប់ការបង្ហាញនៅសមត្ថភាពរបស់វិញអំបាញ់មិញចាសម្រាប់ខ្ញុំ Yes នៅក្នុងថ្ងៃនេះ Yes អរគុណបងសម្រាប់បងបងពេញចិត្តចំពោះសមត្ថភាពរបស់បង Yes អរគុណបងអរគុណសម្រាប់បងថ្ងៃនេះ Yes អរគុណ Yes សម្រាប់បង Yes អរគុណបាទបាទអរគុណអរគុណចូលរួមអបអរសាទរផងចាអរគុណអូនអរគុណអូនបាទអរគុណអូនបាទអរគុណអរគុណបាទអរគុណយើងបានស្ដាប់បទថ្មីមួយទៀតបាទក្បាត់ពូដូចចិត្តចំពោះដូចចិត្តថ្មីសម្រាប់តិចយើងអបអរសាទរសៃវិនសុខចិត្តអត់សុខចិត្តខ្លាំងអូបងក៏ចូលចិត្តបត់ពីដើមពីដើមតែគាត់ថាកំពូដូចចិត្តបត់ឯណាលោកស្រីហួយមាសចាលោកយាយហួយមាសបងពីរស់ស្ដាប់មកនឹងលួចមែនតែនលងខងអីគេស្នែដូចនីពៀនមិនរួចដូចផ្កាចាចាព្រោះមែនតែនសូមសរសើរខ្ញុំសប្បាយចិត្តខ្លាំងមែនតែនហើយបានសម្បត្តិមាសពីគណៈកម្មការទាំង4ខ្ញុំនឹងខិតខំប្រឹងប្រែងទៅវគ្គបន្តទៀតឲ្យបានល្អបំផុតអេមបូទៀនអាយដលរដូវកាលទី3វគ្គចាច់អូឌីសិន